បាទសូមស្វាគមន៍បងប្អូនសិក្សានុសិស្សទាំងអស់អញ្ចឹងថ្ងៃនេះយើងមកសិក្សានៅមេរៀនថ្មីរបស់យើងបន្តទៀតបាទដែលថ្ងៃនេះយើងនឹងសិក្សាទៅលើ Unit 5អញ្ចឹង Unit 5ថាមាត្រាទី5 How many យើងប្រែថាប៉ុន្មានបាទមេរៀនទី5រៀនអំពី How many ប៉ុន្មានបាទLesson 1 មេរៀនទី1 There is a អីចុចចុចចុចអញ្ចឹងទៅបាទអញ្ចឹងចំណុច A គឺយើងសិក្សាទៅលើ Listen and say គឺស្ដាប់និងនិយាយបាទយ៉ាងមាន there is a cat នោះគឺជាឆ្មាមួយ there is a cat នោះគឺជាឆ្មាមួយ there isn't a cat នោះមិនមែនជាឆ្មាមួយទេបាទនោះមិនមែនជាឆ្មាមួយទេយ៉ាង there is a cat ខ្ញុំប្រាប់ថានោះគឺជាឆ្មាមួយ there isn't a cat នោះមិនមែនជាឆ្មាមួយទេបាទ isn't យើងប្រែថាមិនមែនបាទអញ្ចឹងយើងបន្តទៅមុខទៀតគឺយើងសិក្សាទៅលើពាក្យរបស់យើងដែលយើងហៅថា vocabulary បាទអញ្ចឹងក្រែយើងអានថា bed ក្រែបាទ bed យើងប្រែថាក្រែ bin ដែលធុងសំរាមបាទ bin ធុងសំរាមmat យើងប្រែថាកន្ទែលបាទ mat កន្ទែលcat ឆ្មាកណ្ដុលយើងអានថា red កណ្ដុល chair យើងប្រែថាកៅអី chair កៅអីបាទអញ្ចឹងយើងបន្តទៅមុខទៀតគឺយើងសិក្សាទៅលើចំណុច B គឺ listen ask and answer ស្ដាប់សួរនឹងឆ្លើយសំណួរបាទ Is there a cat តើនោះគឺជាឆ្មាមួយឬអញ្ចឹងបើវាជាឆ្មាយើងត្រូវថា Yes there is បាទនោះគឺជាឆ្មា Is there a cat តើនោះគឺជាឆ្មាមួយឬបាទបើវាជាឆ្មាយើងត្រូវថា Yes there is Is there a bed តើនោះគឺជាក្រែឬជាក្រែមួយឬវាមិនមែនជាក្រែទេខ្ញុំថា no there isn't ទេនោះមិនមែនជាកៅអីអូមិនមែនជាក្រែទេបាទអញ្ចឹងយើងបន្តទៅមុខទៀតគឺយើងសិក្សាទៅលើចំណុច C គឺ listen and say គឺពាក្យប៉ុនតនឹង conversation របស់យើង the short conversation យើងសន្ទនាខ្លីរបស់យើងដែលមានតួអង្គសាននឹងណា we បាទអញ្ចឹងនៅពេលដែលសានជួបណាវីគេថា Hi Navi How old are you Hi Navi How old are you សួស្ដី Navi តើអ្នកអាយុប៉ុន្មានហើយ Navi ឆ្លើយថា Hi San សួស្ដី San I am 9 years old and you ខ្ញុំអាយុ9ឆ្នាំហើយចុះអ្នកវិញSan ឆ្លើយថា M10 ខ្ញុំអាយុ10ឆ្នាំ What grade are you in តើអ្នករៀនថ្នាក់ទីប៉ុន្មាន I am in grade 4ខ្ញុំរៀនថ្នាក់ទី4 And you ចុះអ្នកវិញ I'm in grade 42ខ្ញុំក៏ជាសិស្សថ្នាក់ទី3អូទី4ដែរខ្ញុំក៏រៀនថ្នាក់ទី4ដែរបាទអញ្ចឹងនេះគឺជាសក conversation របស់យើងអញ្ចឹងយើងបន្តទៅមុខទៀតគឺយើងសិក្សាទៅលើចំណុច D គឺ peer គាត់ថាដៃគូការងារ The practice with your partner អនុវត្តជាមួយដៃគូរបស់អ្នកប្រតិយើងប្រែថាការអនុវត្តវិជាមួយ partner ដៃគូជាមួយនឹងដៃគូរបស់អ្នក Hello យើងប្រែថាសួស្តីអញ្ចឹងកន្លែងចុចចុចនេះយើងបំពេញអី What
grades are again what's grade are in what's grade are in ស្តីតអ្នករៀននៅថ្នាក់ទីប៉ុន្មានស្តី am in grades am in grade 6 7អញ្ចឹង and you បាទអញ្ចឹងចំណុចនេះយើងអនុវត្តដល់ខ្លួនឯងអញ្ចឹងនេះគ្រាន់តែខ្ញុំបង្ហាញត្រុសត្រុសសម្រាប់បងប្អូនសិក្សានៅសិស្សរបស់យើងអញ្ចឹងកន្លែងនេះយើងហៅហ្វឹកហាត់នៅconversation របស់យើងនេះបាទអញ្ចឹងវាអត់ខុសអីគ្នាទេរវាង C ហើយនិង D អញ្ចឹងយើងបន្តទៅចំណុច E គឺ listen and say គឺស្ដាប់និងនិយាយអញ្ចឹងនេះក៏មានសន្ទនាខ្លីមួយដែរ Hello, this is day I'm in class 4A សួស្ដីខ្ញុំរៀននៅថ្នាក់ទី 4A បាទមានន័យថាគាត់រៀននៅថ្នាក់ទី 4A class ជាប្រែថាថ្នាក់ This is my classroom នេះគឺជាបន្ទប់រៀនរបស់ខ្ញុំ and you ចុះអ្នកវិញសួស្ដី what class are in what class are inI'm in grade 4A ខ្ញុំគឺជាសិស្សថ្នាក់ទី4អញ្ចឹងនេះគឺជាតួអង្គរវាងកុមារានិងកុមារីនៅពេលនៅគាត់ជួបមិត្តភក្តិរបស់គាត់គឺថា Hello Tuesday what class are you in តើអ្នករៀននៅថ្នាក់នេះឬតើអ្នករៀននៅថ្នាក់នេះឬថ្នាក់ទីប៉ុន្មានតើអ្នករៀននៅថ្នាក់ទីប៉ុន្មាន What class are you in? តើអ្នករៀននៅថ្នាក់ទីប៉ុន្មាន I'm in class 4A ខ្ញុំរៀននៅថ្នាក់ទី 4A Hello, this is day I'm in class 4A សួស្ដីខ្ញុំរៀននៅថ្នាក់ទី 4A This is my classroom នេះគឺជាបន្ទប់រៀនរបស់ខ្ញុំ And you ចុះអ្នកវិញបាទអញ្ចឹងនៅក្នុងចំណុចនេះសម្រាប់បងប្អូនទាំងអស់គ្នាយើងចំណុចនេះមក F គឺ peer work ដៃគូការងារ as your partner សួរទៅដៃគូរបស់អ្នកថាសួស្ដី what class in what class again what class are you in បាទតើអ្នករៀននៅថ្នាក់ទី most today I'm in class 4A 4B យើងទៅ and you ចុះអ្នកវិញបាទអញ្ចឹងយើងបន្តទៅមុខទៀតគឺសិក្សាទៅលើចំណុច G បាទតាមក្នុងរបស់យើងបងខោះអញ្ចឹងចំណុច F នេះគឺ write the word ហើយយើងបំពេញពាក្យបាទសរសេរពាក្យសរសេរពាក្យនេះនៅលើហ្នឹងគឺមានដាក់ហើយអញ្ចឹង C ចុចចុចចុចយើងត្រូវយើងអីគេ C classClass, class C L A double S. បាទសាលវល់បន្តិចបាទអញ្ចឹងឡើយនេះយើងបំពេញ class បន្តមកមាន C ចុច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 មានE បាទ E ណា G G grade grade យើងប្រែថាថ្នាក់រៀនចឹងយើងប្រែថាថ្នាក់រៀនអញ្ចឹង G R S D E បាទដល់ T G វាមាន2 Super នេះខ្ញុំប្រែថាសិស្សបាទកូនសិស្ស Super នឹងខ្ញុំប្រែថាសិស្ស P U P R L បាទអមកដល់សំឡេងនេះគឺ remember in class in មាន in class grass Super to classroomin យើងប្រែថាក្នុង class យើងប្រែថាថ្នាក់រៀន grade ក៏ជាថ្នាក់រៀនដែរអឺ pupil យើងប្រែថាកូនសិស្ស to ផងដែរ classroom ថ្នាក់រៀនបន្ទប់រៀនបាទ
What grade are you in? តើអ្នករៀននៅថ្នាក់ទីប៉ុន្មាន? I'm in grade 4. What class are you in? តើអ្នករៀននៅថ្នាក់ណា? តើអ្នករៀននៅថ្នាក់ណា? I'm in class 4A. ខ្ញុំរៀននៅបន្ទប់អី? 4A ហ្នឹងទៅ. And you join it វិញ? I'm in grade 4A2 ហ្នឹងទៅបាទ.អញ្ចឹងយើងបញ្ចប់ទាំងអស់គ្នាបាទអញ្ចឹងមេរៀននេះក៏មកដល់ទីបញ្ចប់អញ្ចឹងក៏សូមអរគុណនិងសូមគោរពលាអញ្ចឹងសម្រាប់បងប្អូនសិក្សានុសិស្សដែលមានចងល់ឬក៏ខ្ញុំធ្វើទៅវាមិនបានក្បោះក្បាយភាសាពេលវេលារបស់ខ្ញុំវាខ្លីដែរបាទឆ្លៀតឆ្លៀនតិចតិចដើម្បីបងប្អូនទាំងអស់គ្នាអញ្ចឹងក៏សូមខមមិននៅក្រោមវីដេអូដើម្បី